កណ្ដាប់ដៃមហាជំនុនជង្គង់ពិឃាតរន្ទះជើងភ្ជុះសង្គ្រាកែងមានមេត្តាគ្រប់ក្បាច់គ្រប់ស្នៀតនឹងត្រូវលាតត្រដាងនៅលើសងមានប្រដាល់គុនខ្មែរដណ្ដើមប្រាក់លៀនខារបៅថ្ងៃសៅរ៍ទី22ខែមិថុនានេះគូដណ្ដើមប្រាក់លៀនក្របីព្រៃពេជ្រសម្បត្តិត្រៀមកណ្ដាប់ដៃស្វាគមន៍ជើងខ្លាំងថៃមកពីខេត្តរាយងផនភីថាស៊ូស៊ីបាក់មីគីវអ្នកលេងកណ្ដាប់ដៃពេជ្រសង្ហតោតាំងនឹងអ្នកប្រយុទ្ធវ័យក្មេងបូរីរមមនុស្សហ៊ីមផាន់ដាក់រតនបូរីសូមចូលរួមធ្វើជាសាក្សីនៃម្ចាស់ប្រាក់លៀនកក្រើករំជួយសងវៀនរាល់សប្តាហ៍ផ្សាយផ្ទាល់រៀងរាល់ថ្ងៃសៅរ៍ចាប់ពីម៉ោង2រសៀលតទៅតាមកញ្ចក់ទូរទស្សន៍ CNC Facebook Page CNC TV CBS Sport និងខារ៉ាបៅ Cambodia គុនខ្មែរដណ្ដើមប្រាក់លៀនខារ៉ាបៅអุปធម្មផ្ដាច់មុខដោយខារ៉ាបៅអ្នកតស៊ូដ៏អស្ចារ្យអ៊ីឈីតានរដូវកាលថ្មីចែកពិតចែកធំហើយចែកច្រើនជាងមុនទឹកប្រាក់20លានរៀលពីប្រេងកាឡាសៀងភាវចាប់ផ្ដើមហើយសូមកោស្ទីកឺឥឡូវនេះស្នាមដុសថ្មីដល់បូគូផ្កាឈូក2ដើម្បីសុខភាពអញ្ចាញ់និងថ្មីដែលស្អាតល្អពីធម្មជាតិទឹកត្រជាក់កាមាស10កំប៉ោងផ្ដល់នូវសុខភាពដ៏ខ្លាំងក្លាត្រីខសញ្ញាមកុនជាជម្រើសថ្មីសម្រាប់មេផ្ទះគ្រប់រូបត្រីខសញ្ញាមកុនមានរសជាតិឈ្ងុយឆ្ងាញ់លើសគេធៀងហួតអនឡាញអេបកាន់តែងាយស្រួលសម្រាប់លោកអ្នក